បាទសួស្តីបងប្អូនបាទអញ្ចឹងយើងចូលមកដល់វីដេអូទី10បាទគឺ limit នៃអនុគម exponential limit នៃអនុគម exponential គឺជា limit ដែលតកតងនៅអនុគម exponential ដែលមាន goal e បាទហើយនេះសំណឹងអាច x អាច y ហ្នឹងទៅអូខេអញ្ចឹង limit នៃអនុគម exponential គឺចង់និយាយអំពីពពុះប្រភេទ e ណាបាទពពុះ exponential e បាទអំពីចុចទៅ2.7182បាទណាអូខេបាទមានបន្តរហូតចឹងទៀតទៅបាទអញ្ចឹងពពួក expo គឺពពួកបែបហ្នឹងបាទមានថា e / x បាទ e / x អញ្ចឹងទៅណា e / x ការ៉េអញ្ចឹងទៅ e / x អុយណាពពួក e / x អុយអញ្ចឹងក្នុងការកំណត់រូបមន្តគឺយើងត្រូវដឹងថាយើងកុំអោយស្មុគស្មាញយើងយករូបមន្តមួយសិនទៅបាទរូបមន្តតែគេនិយមប្រើណាអូខេអញ្ចឹងអេកតរោដអណននៃ e / x គឺស្មើ0 limit នៃអេកតរោបូកអណននៃ e / x គឺស្មើបូកអណន limit អេកតរោបូកអណននៃ e / x លើ x / n គឺស្មើនឹងបូកអណន limit អេកតរោបូកអណននៃ x / n លើ e / x គឺស្មើជាមួយនឹង0limit អេកតរោ0នៃ e / x ដក1លើ x បាទនេះគឺស្មើនឹង1អូខេណាសិនដូចជារូបមន្តដែរសំខាន់សំខាន់រូបមន្តសំខាន់តើទៀតដែរដូចជា limit អេកតរោដក non នៃ e / x គុណជាមួយនឹង x / n បាទអូខេចា៎នេះយើងតកតងជាមួយនឹងការតាំងទេស្មើនឹងដក x អញ្ចឹងវានឹងក្លាយទៅជា0តែម្ដងណាអូខេគឺប៉ុណ្ណឹងចូលរូបមន្តដែរសំខាន់សំខាន់វាមានតែប៉ុណ្្នឹងទេគាត់ថាតិចទៀតយើងនឹងរៀនដល់អុយព្រោះហេតុអីព្រោះរូបមន្តតទៀតគឺមានដល់អុយណាព្រោះមិនមែនត្រឹមតែអីទេព្រោះវាអាចមានអនុគមដែលធំជាងតម្លៃធំជាងសមអីទៀតបាទអញ្ចឹងបាទយើងពិនិត្យទាំងអស់គ្នាអូខេអញ្ចឹងយើងចូលមកដល់លំហាត់គំរូអញ្ចឹងគ្រូដាក់ឧទាហរណ៍ទី1តែម្ដងបាទโอเค limit บ่าx ตรอดอนอนบ่า e / x + 3บ่าจังตาយើងស្វាប្រហែលក្នុងរូបមួយនេះគឺខ្លះទៅជា e / x + ดอนอน + 3ខ្លះជា0 + 3យកតែម្ដងគឺស្មើនឹង3តែម្ដងណាโอเคទី2 limitបាទ x កត់រោបូកអណននៃe / x + 3x + 5បាទអូខេអញ្ចឹងក្នុងករណីលំហាត់ប្រភេទនេះគឺយើងគាត់នឹងចំនួនមកប្រហែល e / x + បូកអណនគឺបូកអណនបាទនេះ e / x + បូកអណនគឺបូកអណនចំណាយទៀតគឺបូកអណនទៀតនេះ -5 អញ្ចឹងចំណាយយើងចុងក្រោយគឺបូកអណនតែម្ដងណាបាទអូខេយើងមើលប្រណិប័តបាទឬក៏យើងដាក់ឧទាហរណ៍យកតែម្ដងឧទាហរណ៍ទី3នេះគឺវាមាន limit អេកតរោដអណនបាទយើងដាក់ឧទាហរណ៍ច្រើនតិច e / x ដ x ដ5បាទអូខេអញ្ចឹងតើយើងមានចម្លើយស្មើប៉ុន្មានដែរបង
បាទអូខេឥឡូវយើងចូលមកដល់ឧទាហរណ៍ទី3ហ្នឹងគឺ limit អីក៏ទៅរកdon on air secondary x.5 ណាអញ្ចឹងយើងបាននេះខ្ល้ายជាអឺស្វ័យគុណបូកអណន.5អញ្ចឹងខ្ល้ายជាបូកអណនតែម្ដងណាបាទអឺតិចទៀតបាទគឺទៅទី4បាទ limit បាទ x បាទខិតទៅរកអីដែរផង x ក៏ទៅរកបូកអណនបាទនៃអឺស្គុន x.7x បូក6អញ្ចឹងតើចម្លើយស្វែងនៅនេះណាបងចានេះវាខ្លាំងជា limit អេកត្រោបូអណននៃយទាញយ៉ាងណានេះវាសារវាមានរឿងអណនលឿនបូអណនដអណនអញ្ចឹងយើងដាក់មកគឺវាស្មើនឹងបូអណនបាទដអណនអញ្ចឹងរៀងមកកំណត់អញ្ចឹងយើងទាញដឹករឹកខ្ពស់ជាងក្រៅអញ្ចឹងវាខ្លាំងទៅជាអេកត្រោបូអណនដឹករឹកខ្ពស់ជាងក្រៅអឺ expo នៅ logarit គឺ expo វាធំជាងប៉ុណ្ណាបាទ expo វាធំជាងអញ្ចឹងយើងត្រូវទាញ expo ជាងជាកតាផ្លែជា1ដល់ 7x បាទលើ r / x បូក6លើ r / x អញ្ចឹងវាខ្លាយទៅជាអឺនេះនឹងខ្លាយទៅជាបូកអណនបាទកតានឹង1ដល់ x លើ x / x លើ r / x គឺស្មើនឹង0បាទគេអាហ្នឹងគេនិយមប្រើអានេះមួយចំនួនលើអណនគឺ0ដែរបាទអញ្ចឹងវាខ្លាយទៅជាបូកអាអណនអូខេណាអញ្ចឹងជាមើលទីហោទី5បាទលីមីតបាទ x ខិតទៅរកដអណននៃ p is connect ដជាមួយនឹង x រេបាទបូក1អញ្ចឹងកន្លែងនេះយើងចំនួនដអណនចូលនឹងបាន2កតាអឺសគុនដអណនដកជាមួយនឹងដអណនលើជាការ៉េបូក1អញ្ចឹងវាខ្លាំងទៅជា0អានេះដកនៃបូកអណនបូក1បាទអញ្ចឹងចម្លើយយើងគឺដអណនណាអូខេចម្លើយយើងគឺដអណនអឺបាទឥឡូវយើងបន្តទៅទៀតបាទព្រោះវាមានច្រើនដែរណាអូខេយើងមានច្រើនដែរអឺយើងមានឧទាហរណ៍ទី6បាទអូខេអឺយើងមានកន្លែងនេះផងណាបាទគឺអឺបាទ limit x ក្ដារបូកអណននៃអឺ x ស្មើគុណ3បូក x កតាជាមួយនឹង r ស្មើដល់ x បាទអញ្ចឹងអឺបងគិតទៅមើលតើចម្លើយយើងស្វែងដំណឹងហើយបងអញ្ចឹងនេះវាខ្លាំងទៅជាអណនអានេះវាខ្លាំងជា0បាទអញ្ចឹងអណនគុណនឹង0มันប្រកាសទៅចេញ0ទេអញ្ចឹងយើងត្រូវចំណាំបាទអឺអញ្ចឹងយើងបាន limit x ក្ដារអណនបាទយើងទាញ r / x ចេញចុះក្រោមមកបាទខ្លាំងទៅជា r / x ណាបាទអូខេបន្តមកយើងផ្ដាច់មកបាទផ្ដាច់limit x ក្ដារបូកអណន x ស្មើនឹង3លើ r / x បូកនឹង x លើ r / x អញ្ចឹងនេះយើងខ្លាយទៅជា0អានេះបូក0ដែរអញ្ចឹងចម្លើយយើង0ប៉ុន្តែបងត្រូវចាំថា0គុណអណនมันប្រកាសទៅចេញ0ទេបងព្រោះពេលខ្លះវាចេញតម្លៃផ្សេងណាមិនមែនចេញ0ទេយើងត្រូវចំណាំអញ្ចឹងអឺយើងមើលឧទាហរណ៍ទី7
និមិត្តអិចតរោបូកណននៃ2អឺសគុណអិចដក1លើអិចការ៉េបូកអិចបូក1បាទអូខេសិកានេះគឺដក3បាទអញ្ចឹងយើងមើលតើយើងមានតម្រងមិនដែរបងនេះគឺរៀនតម្រងអណនលើអាអណនអញ្ចឹងយើងត្រូវចាំយទីនៅក្រេខ្ពស់ជាងក្រៅបាទអញ្ចឹងអេកេរ៉ូបូអណនអានេះយទីអឺសគុណអេជាងក្រៅនេះសប2ដក1លើអឺសគុណអេអានេះបានទីអេករ៉េកតានឹង1បូកជាមួយនឹង1លើអេដក3លើអេលើជាការ៉េណាអូខេគឺយើងទូទាត់ទៅគឺស្មើនឹងសមភាពដែរបាទណាអូខេអានេះយើងបានទៅជាបានទៅជានេះកាត់មួយនេះគឺខ្លាយជាបូអណនអានេះខ្លាយជា2ដក0អានេះខ្លាយជា1បូក0ដក0អញ្ចឹងវាខ្លាយទៅជាបូកអណនដែរតែម្ដងណាអូខេអញ្ចឹងយើងចូលទៅមួយទៀតបាទព្រោះយើងមានលំហាត់ច្រើនមែនតើអញ្ចឹងពពកនេះគឺវាស្មុគស្មាញតិចដែរបើសិនតែយើងអត់ដឹងពីទម្រង់នៃស្វ័យគុណណាព្រោះហ្នឹងពុំត្រូវចេះស្វ័យគុណដែរណាអឺយើងមើលទីហោទី8បាទlimit បាទ x ត្រកដល់ណននៃ s គុណ x គុណជាមួយនឹង x គុណ3បូក1អញ្ចឹងនេះវាខ្លាចទៅជា limit x ត្រកដល់ណននៃ s គុណ x គុណនឹង x s គុណ3បូកនឹង s គុណ x បាទគឺយើងគុណរបៀបហ្នឹងតែម្ដងគឺយើងគ្រាន់តែគុណបញ្ចូលហើយយើងប្រើរូបមន្តដែលយើងប្រើអមាញ់មាញ់បាទគឺយើងខ្លាចទៅជានេះខ្លាចជា0អានេះខ្លាំងជា0ដែរអញ្ចឹងវាខ្លាំងជា0ដែរម្ដងណាអញ្ចឹងយើងដាក់ចំណាំតិចទៅបងប្អូនកុំឲ្យថាលឿនពេកចំណាំគឺ a ស្វេគុណដអិនយើងអាចសែនមួយលើ a ស្វេគុណអិនហើយអឺស្វេគុណដអិនក៏ដូចគ្នាដែរខ្លាំងជាមួយលើអឺស្វេគុណអិនបាទអញ្ចឹង a និងអឺគឺតែមួយប៉ុណ្ណាគឺវាមិនខុសគ្នាទេបាទហើយចំពោះរូបមន្តយើងត្រូវចាំថារូបមន្តនេះក៏គេនិយមប្រើដែរបងអិចកាត់រដអណនໃນ x ស្វ័យគុណ n គុណនឹង s គុណ x នេះគឺគេនិយមប្រើដែរណាបាទអូខេអញ្ចឹងយើងត្រូវចំណាំដែរណាបាទឥឡូវយើងចូលមកដល់ប្រណបត្តិបាទប្រណបត្តិបាទយើងជិតចប់ហើយកន្លែងនេះប្រណបត្តិអូខេអញ្ចឹងកបាទយើងគេនេលីមីតអិចតរោបូកអណននៃ1លើអឺសគុណអិចដក1បាទអញ្ចឹងយើងស្មើបានហើយបង1លើអឺសគុណអិចដក1ខ្លះជា1លើអឺសគុណបូកអណន minus 1ដក1នេះខ្លះអឺសគុណបូកអណនចឹងខ្លះជា0ណាស់ណោណាគេខលីមីតអិចតរោបូកអណនបាទនៃអិចដក2បូកជាមួយនឹងអិចគុណនឹងអឺសគុណអិចចឹងនេះវានឹងខ្លះទៅជាបូកអណននេះដក2បូកនឹងបូកអណនបាទនេះខ្លះជាបូកអណនដែរបាទចឹងនេះខ្លះជាបូកអណនបូកអណនបាទចឹងវាខ្លះជាបូកអណនតែម្ដងអូខេចំណាយយើងគឺបូកអណនកបាទ
គឺ limit អីគេទៅរបស់ non នៃ x គុណនឹង e គុណ x បូក2ចាយជាមួយនឹង x ការ៉េដក1បាទអូខេតើចម្លើយយើងស្មៃដូចនៅឯប៉ុននេះខ្លាចជារឿង non ឬ non ចឹងយើងទីនឹងរឹកខ្ពស់ចេញក្រៅទៀតហើយមានថាការណារឿង non ឬ non នេះទីនឹងរឹកខ្ពស់ចេញក្រៅមកបើសិនតែអញ្ចឹងបាក់កែនេះព្រោះអានឹងយើងត្រូវចាំក្បួនអញ្ចឹងតែម្ដងទៅគឺតួដែលមានដឹករឹកខ្ពស់ជាងក្រៅអញ្ចឹងកន្លែងនេះយើងបានទៅជា limit បាទអីទៅទៅរកបូកណននៃអានេះទីមិន e គុណ x គុណ x ហ្នឹងយើងទាញទាំងអស់តែម្ដងនេះ1មុខ2លើ x គុណ e គុណ x បាទចាយនឹង x ការ៉េតានឹង1ដក1លើ x ការ៉េអូខេអញ្ចឹងនេះយើងនឹងក្លាយជា limitអីកតរោបូណននៃកាត់មួយអស់នៅសល់អឺសគុណ x កតានឹង1បូក0អានេះខ្លាចជា x កតានឹង1ដក0មកចឹងវាខ្លាចទៅជាបូកអណនតែតែម្ដងណាអូខេគឺយើងត្រូវចាំរបៀបហ្នឹងហើយយើងអស់ហើយហើយយើងចូលដល់វីដេអូក្រោយគឺវីដេអូទី11គឺយើងនឹងនិយាយអំពី limit នៃអនុគមឡូការីតនៃពេលតែម្ដងណាបាទគឺកាវលិនឬក៏ឡូការីតនៃពេលអញ្ចឹងបន្តមកគឺចប់ហើយអូខេអញ្ចឹងអរគុណច្រើនហើយគាត់ថាយើងអ្វីដែលយើងចំណាំដែរនោះគឺយើងត្រូវចំណាំថា x និង y គឺគេប្រើដូចគ្នាពេលខ្លះគេប្រើ x គេខ្លះគេប្រើ y គាត់ថា y គឺល្អជាង x មានថាកាលណាយើងប្រើពួក y គឺល្អជាងពួក y ហ្នឹងវាជាកតានៃ x បាទចង់និយាយអញ្ចឹងវាជា scalar នៃ x បាទអញ្ចឹងអរគុណច្រើន